โอเคสวัสดีบางคนทุกคนบัดថ្ងៃនេះខ្ញុំមានវីដេអូមួយតាក់ទងទៅនឹងការលេងល្បែងកំសាន្តមួយហើយល្បែងកំសាន្តនោះគឺតាក់ទងទៅនឹងជួយជាអ្នកខ្មែររបស់យើងហើយបើសិនជាបងប្អូនបានមើលវីដេអូនេះហើយបាទយើងសង្ឃឹមថានឹងមិនខមមិនអ្វីដែលអាក្រក់ទេពីព្រោះថាភាគច្រើនសិតតអ្នកចេះជួយជាអ្នកខ្មែរព្រោះឯងក៏ខកក៏ខងងយើងរៀនតាំងពីតូចណាស់ណាក៏ស្គាល់ជួយជាអ្នកខ្មែរដែរប៉ុន្តែការរាប់ជួយជាអ្នកខ្មែរទាំង33តួពីដើមដល់ចប់កកកកងចឆជឈញោដថដធនតថទធនបផពភមយរលវសហឡអហ្នឹងពាក្យច្រើនគឺបងប្អូនគឺមានការច្រឡំច្រឡំដយនឹងតហើយអាកតុយហ្នឹងគឺណយនឹងណអូខេអញ្ចឹងចង់ដឹងថាតើតារាគេជួក៏ដូចជាអ្នកដែលចូលរួមក្នុងវីដេអូមួយនេះគាត់អាចធ្វើបានកម្រិតណាទៅទស្សនាបងប្អូនគ្នាហើយមើលហើយកុំភ្លេចហ៊ានទិញកកកកងឲ្យចាំបងប្អូនគ្នាថ្ងៃនេះខ្ញុំមកថតកម្មវិធីចែកឆាហើយខ្ញុំដូចជាមានហ្គេមមួយលេងលើផ្ដើមដំបូងនេះជួបជាមួយនឹងដូចជាពុយអូខេពុយឥឡូវហ៊ានលេងហ្គេមអត់ពុយហ៊ានបាទហ្គេមងាយស្រួលទេបាទបើសិនជាលេងបើលេងឈ្នះរួចខ្លួនតែបើចាញ់ញ៉ាំតលឹងតឹងមកគ្រាប់អាធំមកគ្រាប់អាតូចពីគ្រាប់អត់មានបាល់ទេអូខេហ៊ានហ៊ានអូខេហ៊ានណាបាទជួនជាអ្នកខ្មែរមានប៉ុន្មានតួ33តួរាប់អឺកខកកងចឆជឈញដថដធនតថអើយបានជាណាចាញ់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 អូខេចាញ់មួយហើយតែវតោះរើសគេណាលាក់លាក់លាក់មកដល់អាទូចទូចតពីអូយហួខ្លាត់មកដល់ជូបាត់ហ្នឹងអត់ហើយអាទូចអាទូចធំវិញយ៉ាងដាក់ធំវិញធំវិញមកធ្វើមុខផ្អែមភ្លេចប្រាប់មួយទៀតលក្ខណ្ឌញ៉ាំដំណឹងដល់មុខផ្អែមអូខេបាយមកចាញ់យើងទៅតាមឥឡូវយើងបន្តមកជួបតារាគេយុរបស់យើងជួបជាមួយនឹងសានីមុនអូខេសានីហ្គេមនឹងស្រួលទេបើសិនជាលេងបើសិនជាឈ្នះរួចខ្លួនបើចាញ់ចាញ់ញ៉ាំតលឹងតឹងអត់មានអំរត់អំបលទេអូខេជួនជាអ្នកខ្មែរមាន33តួចូលរាប់តាមដាប់ដោយកកកកងចឆជឈញោដថតថងអាមតោហើយទៅហេចដល់ពេលហើយចដល់ពេលហើយយើមិនអ្នកថៃគេនេះចថៃគេយើមិនដល់ពេលហើយឡោះសោះយកយកធំមករាប់អត់ខហើយយកធំហ្នឹងអាធំមួយអាទូចនេះມັນតិចទៅបងអ្ហ៎អាធ្វើមុខផ្អែមហ៎ធ្វើមុខផ្អែមហ្នឹងហើយដាក់អស់ទៅអស់ហើយអស់ហើយមិញគេសោពេកគិតមិញគេសោពេកគិតឥឡូវដល់វិញសផាលីណាម្ដងអូខេជួនជាអ្នកខ្មែរមាន33តួរាប់តាមលំដាប់តម្ដោយជប់1 2 3កោផកកោងចឆចឆញោដថាតឆណោកោអូសំខាន់ណាស់អោពួកយើងគេបាទដឹងហើយថាជួយញាណខ្មែរមាន33តួមិនតែរាប់ដឹងតែច្រឡំហើយឥឡូវតោះញ៉ាំធ្វើមុខផ្អែមបាទធ្វើមុខផ្អែមសំខាន់ធ្វើមុខផ្អែមអត់ទេអាទូចនឹង2អាធំ1អាធំ1អាទូច2ហ្នឹងធំតិច Go បាច់សោបាទបាយមកនេះភ្លឺអឺមអែមអែមអូខេតើឥឡូវតារាគឺយករបស់យើងមករូបទៀតអូខេណាត្រៀមខ្លួនហើយណាអូខេមិញគួយគិតតាំងយូរណា
គេមានពេលគិតហ្មងគេអង្គុយគិតពាក់ម៉ៃបណ្ដាគិតបណ្ដាអូខេឥឡូវជួយញាណខ្មែរមាន33តួរាប់តាមលំដាប់បណ្ដោយ1 2 3សឹងញ៉ាំតឹងតឹងឲ្យហោអូ my god អត់សុំហោអីអូខេណាឥឡូវអាធំអាធំមួយហើយញ៉ាំធ្វើមកផ្អែមយកអាធំមួយណាអូខេធ្វើមកឲ្យផ្អែមឆ្ងាញ់មែនទែនមិនមកម្លេះមិនមកម្លេះទៀតដាក់ទៀតអូអត់ពីអត់ពីអត់អត់ដល់ដៃចេញអូខេឥឡូវនេះសំមនុស្សម្នាក់ទៀតនេះសំមនុស្សម្នាក់ទៀតទៅចូលរួមលេងហ្គេមហ្នឹងថ្ងៃហ្នឹងលេងតែប៉ុណ្្នឹងអ្នកបានហើយអ្នកចុងក្រោយតែនលេងហ្គេមអូខេអញយរត់បើសិនជាលេងហ្គេមហ្នឹងឈ្នះរួចខ្លួនក៏ចាញ់ញ៉ាំតលឹងតឹងមកគ្រាប់ធ្វើមុខផ្អែមអត់មានអំបិលធានអត់ធានតាធានហ្នឹងហ្នឹងអើអូខេដឹងហើយដឹងហើយអូមិញនិយាយសួរហ្នឹងគេមានពេកគិតហីអូខេអត់ទេមិនបានដឹងហ្នឹងអូខេឥឡូវត្រៀមខ្លួនហ្មងគេមានពេកគិតបាក់គេឥឡូវត្រៀមហើយណាទៅណា1 2 3រាប់កខកខងចឆចឈញតថតធនបផភុភមយករលមសហឡអលេចមកជួរលេចដល់ថតធនកថមួយដល់ថអូខេអូខេឥឡូវចាប់ផ្ដើមអើឡើយមើលកញ្ញារត់ញ៉ាំទៅឡើងតាំងធ្វើមកបាយមកទេអាទូចពីរអាធំមួយប្រាប់ហើយអត់ទេអត់ទេអាធំមកសាំហើយយកមួយហ្នឹងមួយអាធំទៅធ្វើមកផ្អែមអូខេប៉ណ្ណឹងបានហើយបាទតើឥឡូវអ្នកដែលបានមើលហើយព្យាយាមអឺទិញជូនអ្នកឲ្យចាំណាថ្ងៃមានឱកាសខ្ញុំទៅជួបម្ដងទៀតកាកាកាកេដេសាសាសេសេដេតាដាដឺដឺតាដាដឺដឺដឺបបបបបឌឺយ៉ាបាបា